សួស្តីនាងខ្ញុំចុងសុផាលពីអាខោនធីងហ្វរខេមបូឌៀនថ្ងៃនេះនាងខ្ញុំសូមធ្វើឃ្លីបវីដេអូថ្មីមួយទៀតតកតងទៅជាមួយនឹងក្រុមហ៊ុនបត្តកម្មដែរប៉ុន្តែយើងនិយាយអំពីទៅលើការគ្រប់គ្រងថ្លៃដើមពីប្រភេទនៅក្នុងដំណើរការនៃការផលិតគឺជាប់ Order Costing ជាមួយនឹងProcess Costing ទាំងអស់គ្នាបានដឹងរួចមកហើយតាមរយៈคลิปวิดีโอដែលអ្នកខ្ញុំបានរៀបចំមុនគឺតកតងទៅជាមួយនឹងដំណើរការនៃការផលិតជាទូទៅការឡើងទៅលើថ្លៃដើមបីប្រភេទទី1គឺជាវត្ថុធាតុដើមផ្ទាល់យើងហៅថាជា Direct Material ទី2គឺកម្លាំងពលកម្មផ្ទាល់ជា Direct Labor និងទី3 គឺជាថ្លៃដើមផ្សេងៗនៃការមានឡើងនៅក្នុងដំណើរការនៃការផលិតគឺជា ចំណែក direct direct labor ជាមួយនឹង manufacturing overhead ជាហៅថាជា conversion cost គឺជាថ្លៃដើមដែលបំលែងមានន័យថាជាថ្លៃដើមដែលបំលែងវត្ថុធាតុដើមឲ្យទៅជាផលិតផលសម្រេច អញ្ចឹងមានន័យថានៅក្នុងដំណើរការនៃការផលិតរបស់ក្រុមហ៊ុនវត្តកម្មគឺកាត់ឡើងទៅលើថ្លៃដើម 3 ប្រភេទ ទី 1 ជាវត្ថុធាតុដើមផ្ទាល់ជា direct material ទី 2 ជាកម្លាំងពលកម្មផ្ទាល់ជា direct labor និងទី 3 ជា manufacturing overhead អញ្ចឹងយើងសួរថាតើនៅក្នុងដំណើរការនៃការផលិតដែលយើងប្រើប្រាស់ទៅលើ 2 ប្រព័ន្ធទី 1 គឺ job order និងទី 2 គឺ process costing នៅក្នុងការគណនារកថ្លៃដើមទាំង 3 ប្រភេទដែលកើតមានឡើងនៅក្នុងដំណើរការផលិតដើម្បីកំណត់ទៅលើថ្លៃដើមផលិតផលដែលកើតមានឡើងតើនៅក្នុង 2 ប្រព័ន្ធនេះយើងនឹងធ្វើការគណនានៅថ្លៃដើមដែលកើតមានឡើងយ៉ាងដូចម្តេច អញ្ចឹងនៅខាងក្រោយនេះគឺជាការបង្ហាញអំពីចលនាថ្លៃដើមដែលកើតមានឡើងនៅក្នុងប្រព័ន្ធទាំង 2 គឺ job order ជាមួយនឹង process costing ចឹងនៅក្នុង job order cost flow មានន័យថាយើងត្រូវកាត់មានឡើងទៅលើ direct material direct labor និង manufacturing overhead អញ្ចឹងមកខាងនៅក្នុងដំណើរការផលិតយើងកាត់មានឡើងទៅលើថ្លៃដើមវត្ថុធាតុដើមថ្លៃដើមកម្លាំងពលកម្មនិងថ្លៃដើមផ្សេងៗដែលកាត់នៅក្នុងដំណើរការនៃការផលិត អញ្ចឹងនៅក្នុង job order លំហូរនៃថ្លៃដើមទាំងបីប្រភេទនេះនឹងចូលទៅកាន់ការងារនីមួយៗដែលយើងធ្វើការជាគេហៅថាជា work in process ទំនិញពាក់កណ្ដាលសម្រេច នៅក្នុង job order work in process មានតែមួយទេ អញ្ចឹងមានន័យថា direct material direct labor និង manufacturing overhead មាន work in process តែមួយតែប៉ុណ្ណោះដែលយើងចូលទៅក្នុងគេហៅថាជាទំនិញពាក់កណ្ដាលសម្រេច ហើយចូលទៅកាន់ការងារនីមួយៗ ឧទាហរណ៍ថាមាន job លេខ 101 job លេខ 102 និង job លេខ 103 យើងសួរថាតើក្នុងមួយការងារ direct material direct labor និង manufacturing overhead apply ចូលទៅក្នុងការងារនីមួយៗមានចំនួនប៉ុន្មាន នៅពេលដែល work in process ត្រូវបាន complete សម្រាប់ job នីមួយៗយើងនឹងខ្លាយទៅជា finished good ទំនិញសម្រេច ចា៎នឹងខ្លាយទៅជា finished good នៅពេលដែលយើងបញ្ចប់ការផលិតយើងនឹងយកទំនិញទៅធ្វើការលក់ចេញដែលយើងហៅថាជា cost on goods sold ចា៎អញ្ចឹងមានន័យថានៅក្នុង job order work in process គឺមានតែមួយប៉ុណ្ណោះ នៅក្នុងលំហូរនៃថ្លៃដើមប្រព័ន្ធការងារតាមបញ្ជា job order costing ចំណែកនៅក្នុង process costing មានន័យថាលំហូរថ្លៃដើមទៅលើ direct material direct labor manufacturing overhead គឺឆ្លងកាត់ department មួយ មានន័យថាឆ្លងកាត់ពី work in process មួយចូលទៅក្នុង work in process មួយទៀតហើយចូលទៅក្នុង work in process ដទៃទៀត ប្រសិនជានៅក្នុងក្រុមហ៊ុនមានដំណើរការនៃ department ជា work in process ច្រើន តម្រុំតែខ្លះទៅជាទំនិញសម្រេចបាន ចា៎ អញ្ចឹងនៅក្នុងនេះ process cost flow គឺ direct material direct labor manufacturing overhead apply ចូលទៅក្នុង work in process A ចាមានន័យថាលំហូរនៃថ្លៃដើមទាំង 3 នេះនឹងចូលទៅក្នុងទំនិញពាក់កណ្ដាលសម្រេចនៅក្នុង department A នៅពេលដែលយើង process ចប់សពគ្រប់នៅក្នុង department A ទំនិញពាក់កណ្ដាលសម្រេចនឹងចេញពី department A ចូលទៅក្នុង department B គឺជា work in process មកតាំងទៀតចាហើយបានចេញពី work in process department B ចូលទៅក្នុង finished good ហើយបើសិនជាមាន department ផ្សេងទៀតអាហ្នឹងគឺយើង apply ចូលទៅក្នុង department ផ្សេងទៀតចា អញ្ចឹងនៅក្នុងនេះពី work in process A ចូលមកក្នុង work in process B ចូលទៅក្នុង finished good ហើយបានចេញទៅជា cost on goods sold ចាឥឡូវនេះខ្ញុំបង្ហាញអំពីលក្ខណៈនៃភាពខុសគ្នារវាង job order ជាមួយនឹង process នៅក្នុងនេះយើងមានលក្ខណៈនៃភាពខុសគ្នាគេលើកយកចំនួន 4 ចំណុចទី 1 គឺ work in process account ទី 2 គឺ document ដែលយើងប្រើប្រាស់ឯកសារដែលយើងប្រើប្រាស់ទី 3 តកតងជាមួយនឹងការកំណត់ទៅលើ total manufacturing cost និងទី 4 គឺការកំណត់ទៅលើ unit cost មានន័យថាថ្លៃដើមក្នុងមួយឯកតាសម្រាប់ប្រព័ន្ធការងារនីមួយៗ ទី 1 តកតងនឹង work in process account នៅក្នុង job order cost system មានន័យថាយើងមានតែ work in process មួយគត់ one work in process account ចំណែកនៅក្នុង process costing គឺយើងមាន multiple
multiple work in process account មកថាយើងមាន work in process ច្រើនចាទី2កតងជាមួយនឹង document ដែលយើងប្រើប្រាស់ឯកសារដែលយើងប្រើប្រាស់នៅក្នុងការកណីរកថ្លៃដើមសម្រាប់ការងារនីមួយៗគឺនៅក្នុង job order យើងប្រើ job cost sheet យើងប្រើជាតារាងជាតារាងការតារាងថ្លៃដើមនៅក្នុងមួយការងារមួយការងារជា job cost sheet មានន័យថាតើក្នុងមួយការងារហ្នឹងdirect material direct labor manufacturing overhead អស់ថ្លៃដើមចំនួនប៉ុន្មានចានៅក្នុងមួយការងារអញ្ចឹងយើងប្រើ job cost sheetនឹងតកតងនឹង process costing គឺយើងប្រើ production cost report production cost report គឺតកតងទៅជាមួយនឹងការបង្ហាញអំពីថ្លៃដើមនៅក្នុងផលិតកម្មផ្នែកនីមួយៗចានៅក្នុង work in process នីមួយៗដែលយើង complete ជា production cost report ចាហើយនៅក្នុងនេះមួយទៀតគឺតកតងទៅជាមួយនឹងការកំណត់ទៅលើ total manufacturing costសម្រាប់ job order គឺយើងប្រើសម្រាប់ each job មានន័យថាសម្រាប់មួយការងារមួយការងារអញ្ចឹងការកំណត់ថ្លៃដើមគឺយើងប្រើក្នុងមួយការងារមួយការងារថាតើថ្លៃដើមអស់សរុបចំនួនប៉ុន្មានប៉ុន្តែសម្រាប់នៅក្នុង process costing គឺយើងប្រើសម្រាប់ experience នៅក្នុង accounting period នីមួយៗគឺយើងត្រូវកត់នេះរកទៅតាម manufacturing cost ដែលកើតមានឡើងនៅក្នុង department នីមួយៗចាអញ្ចឹងខុសអំពី job order ចំណែកទី4នេះគឺជាការកត់នេះរកថ្លៃដើមក្នុងមួយឯកតាតកតងទៅជាមួយនឹងប្រព័ន្ធថ្លៃដើមទាំងពីរសម្រាប់ job order គឺតកតងជាមួយនឹង unit cost computation ការកត់នេះរកថ្លៃដើមក្នុងមួយឯកតាគឺយើងយក cost of each job ថ្លៃដើមក្នុងមួយការងារមួយការងារសរុបចាយជាមួយនឹងចំនួនឯកតាដែលយើងផលិតបានក្នុងមួយការងារហ្នឹងអញ្ចឹងមានន័យថាយើងយកថ្លៃដើមដែលកើតមានឡើងសរុបក្នុងមួយការងារចាយជាមួយនឹងចំនួនឯកតាដែលយើងផលិតបានសរុបក្នុងមួយការងារអញ្ចឹងយើងនឹងឃើញថ្លៃដើមក្នុងមួយឯកតាប៉ុន្តែសម្រាប់ process costing ដើម្បីកណីរក unit cost នៅក្នុង process costing គឺយើងត្រូវយកទៅតាម manufacturing cost ថ្លៃដើមផលិតកម្មសរុបចាទៅតាម manufacturing cost ចាយជាមួយនឹងឯកតាសមមូល equivalent unit ឯកតាសមមូលដែលបានផលិតក្នុងកំឡុងករណីបរិច្ឆេទអញ្ចឹងគឺមានលក្ខណៈខុសគ្នាទៅលើ4ចំណុចហ្នឹងក្នុងប្រព័ន្ធ job order ជាមួយនឹង process costing អញ្ចឹងនៅក្នុងនេះយើងលើកមកគឺមាន4ចំណុចដែលមានលក្ខណៈខុសគ្នានៅក្នុងប្រព័ន្ធនីមួយៗចាឥឡូវនេះអ្នកខ្ញុំសូមលើកយកឧទាហរណ៍របស់លំហូរនៃថ្លៃដើមដែលជាប្រភេទក្រុមហ៊ុនផលិតនំគឺ Eggo ចានៅក្នុងក្រុមហ៊ុននេះគាត់មាន department ចំនួន3ដែលតាក់ទងទៅជាមួយនឹងការផលិតគឺមាន mixing មាន baking ហើយនិងមាន freezing ឬក៏ packaging ចានៅក្នុង department នីមួយៗគឺសុទ្ធតែត្រូវការប្រើប្រាស់នៅ raw material នៅ factory labor ជាមួយនឹង manufacturing overhead អញ្ចឹងនៅក្នុង department នីមួយៗមាន mixing department ដែលយើងត្រូវប្រើប្រាស់ raw material factory labor និង manufacturing overhead នៅក្នុង department នេះត្រូវធ្វើ product cost report ជារៀងរាល់ period ចាមានន័យថាថ្លៃដើមដែលកើតមានឡើងនៅក្នុងផ្នែកដែលយើងមិចបញ្ចូលគ្នានៅវត្ថុធាតុដើមដើម្បីបំលែងយកមកនៅក្នុងការចំអិនអញ្ចឹងមានន័យថាចេញពី department ហ្នឹងមកថ្លៃដើមសរុបអស់ចំនួនប៉ុន្មានអញ្ចឹងត្រូវធ្វើ product cost report ចាថ្លៃដើមដែលចេញមកពី department ហ្នឹងចូលទៅ department មួយទៀតមានថ្លៃដើមសរុបប៉ុន្មានហើយចំនួនឯកតាដែលផលិតបានមានចំនួនប៉ុន្មានអញ្ចឹងដែលយើងត្រូវធ្វើតកតងទៅជាមួយនឹងថ្លៃដើមផលិតកម្មដែលជាការបង្ហាញជា report មួយចាពេលដែលយើងចូលទៅក្នុង backing department ពេលចូលក្នុង backing department ដែលយើងយកនៅថ្លៃដើមដែលកើតមានឡើងនៅក្នុងផ្នែក mixing ចូលមកក្នុង baking អញ្ចឹងនៅក្នុងផ្នែក baking នឹងត្រូវការប្រើប្រាស់នៅ raw material ត្រូវការប្រើប្រាស់នៅ factory labor ត្រូវការប្រើប្រាស់នៅ manufacturing overhead ដែលយើងនឹងត្រូវធ្វើ production cost report ម្ដងទៀតចាហើយបានចេញពី baking ចូលមកក្នុង freezing ឬក៏ packaging ដែលយើងត្រូវរៀបចំថាតើនៅក្នុងផ្នែកនេះដែលយើងត្រូវប្រើប្រាស់ raw material factory labor ជាមួយនឹង manufacturing overhead ចូលមកក្នុង department ហ្នឹងត្រូវប្រើប្រាស់ថ្លៃដើមអស់ប៉ុន្មានទៀតហើយយើងក៏ត្រូវធ្វើ production cost report ដូចគ្នាការធ្វើ production cost report នៅក្នុង department នីមួយៗគឺធ្វើឡើងនៅរៀងរាល់ចុងក្រោយបរិច្ឆេទចារៀងរាល់ period នីមួយៗដែលក្រុមហ៊ុនត្រូវធ្វើ report ដើម្បីបង្ហាញថាតើថ្លៃដើមដែលចេញពី department មួយទៅ department មួយទៀតមានចំនួនប៉ុន្មានហើយឯកតាដែលចេញពី department មួយទៅ department មួយទៀតមានចំនួនប៉ុន្មានចាឥឡូវនេះខ្ញុំសូមលើកយកឧទាហរណ៍ទៅលើក្រុមហ៊ុនផលិតនំ Eggo ចានៅក្នុងផ្នែក mixing department ដោយយើងប្រើប្រាស់ទៅលើការកណនាថ្លៃដើមផលិតផលក្នុងមួយឯកតាតាមវិធីសាស្ត្រមធ្យមគឺ weighted average នៅក្នុងនេះតកតងទៅនឹងការបង្ហាញកណន័យសម្រាប់ផ្នែក mixing department នៅក្នុងខែជូនដោយនៅក្នុងខែជូននៅក្នុងផ្នែក mixing department គេមានតំណែងដើមគ្រាចំនួន100,000ឯកតា
ចាដែលគេសល់ការពីគ្រាមុនមកចំនួន100,000ឯកតាក្នុង100,000ឯកតាដែលយើងសល់ការពីថ្ងៃទី1ខែមិថុនានេះសម្រាប់ direct material គឺ 100% ត្រូវបានយើងបំពេញចប់សព្វគ្រប់ហើយចំណែក conversion cost គឺតកតងទៅនឹងការកំណត់ទៅលើ DL និង MOA ដែលរកលើជាមួយនឹង manufacturing overhead ទីហៅថាជា conversion cost បន្ទាប់មកទៀតនៅក្នុងកំឡុងខែមិថុនាក្រុមហ៊ុនបានបញ្ចូលមកចំនួន 800,000 ឯកតាទៀតចូលមកក្នុងដំណើរការនៃការផលិតអញ្ចឹងមានន័យថាដើមគ្រាមាន 100 ពាន់នៅក្នុងគ្រាបញ្ចូលមកចំនួន 800,000 ឯកតាទៀតអញ្ចឹងមានន័យថាមានទាំងអស់គឺចំនួន 900,000 ឯកតាក្រុមហ៊ុនបានធ្វើចប់សពគ្រប់និងបានផ្ទេរទៅកាន់ផ្នែកដុតនំចំនួន700,000ឯកតាអញ្ចឹងមានន័យថាយើងមានទាំងអស់គឺ900,000ឯកតាក្នុង900,000ឯកតា700,000ឯកតាត្រូវបានយើងផលិតចប់សពគ្រប់បញ្ចូលទៅក្នុងផ្នែកដុតអញ្ចឹងមានន័យថាទំនិញដែលសល់នៅក្នុងផ្នែក missing department នៅថ្ងៃទី30ខែមិថុនាគឺចំនួន200,000ឯកតា នៅក្នុង200,000ឯកតាដែលនៅសល់នេះ direct material គឺ100% ត្រូវបានcomplete ចំណែក conversion cost គឺ62%ត្រូវបាន complete បន្តមកទៀតគេមានព័ត៌មានតកតងទៅជាមួយនឹងថ្លៃដើមរបស់វត្ថុធាតុដើមរបស់កម្លាំងពលកម្មរបស់ថៃដើម ចំណែកក្នុងនេះវងអ៊ីនប្រូសេសនឹងថ្ងៃទី1ខែជូនសម្រាប់ដារិចម៉ាទ្រីលដែលយើងកំពិតចាប់100%ក្នុង100,000ឯកតានេះចំណាយលើវត្ថុធាតុដើមអស់ចំនួន50,000ដុល្លារខនវើសិនខតដែលយើងធ្វើបានចិត្ត 70% ចំណាយទៅលើថ្លៃដើម30%ដុល្លារអញ្ចឹងសរុបមកក្នុង100,000ឯកតាដែលជាទំនិញដើមគ្រានៅក្នុង missing department គឺអស់ 83,000ដុល្លារចំណាយឯ800%ដែលត្រូវតែបញ្ចូលមកក្នុងដំណើរការនៃការផលិតរបស់ផ្នែក missing department គឺមាន direct material 400,000 និង conversion cost 170,000 អញ្ចឹងសរុបមកគឺចំនួន 570,000 ជាថ្លៃដើមរបស់ផលិតផលដែលទើបតែនឹងបញ្ចូលមកក្នុងខែមិថុនាសម្រាប់ missing department ចំនួន 800,000ឯកតាចាមុននឹងចាប់ផ្ដើមធ្វើ production cost report មានន័យថាយើងអនុលោមទៅតាមជំហាននីមួយៗឥឡូវនេះជំហានទី1គេឲ្យយើងកំណត់រក physical unit flow មានន័យថាឯកតាដែលវាឯកតាជាក់ស្ដែង ដែលចេញពី department មួយទៅ department មួយទៀតចាហើយនឹងឯកតាដែលនៅសល់នៅក្នុងនេះយើងដឹងថាឯកតាដែលយើងមាននៅថ្ងៃទី 1 ខែមិថុនាគឺចំនួន 100,000 ឯកតានៅក្នុង missing department បន្ទាប់មកនៅក្នុងគ្រាយើងបានបញ្ចូលមកចំនួន 800,000 ឯកតាទៀតអញ្ចឹងឯកតាដែលយើងមានទុកសម្រាប់ផលិតទាំងអស់គឺចំនួន 900,000 ឯកតាក្នុង 900,000 ឯកតាយើងបានចាប់សពគ្រប់និងផ្ទេរទៅក្នុងផ្នែកដុតចំនួន 700,000 ឯកតាអញ្ចឹងមានសេចក្តីថាទំនិញដែលសល់ចុងគ្រាមានចំនួន 200,000 ឯកតាចាអញ្ចឹងនេះគឺជាការគណនាទៅលើឯកតាជាក់ស្ដែងដែលបានចេញពី missing department និងឯកតាដែលនៅសល់នៅក្នុង missing department ចាអញ្ចឹងតិចទៀតយើងនឹងធ្វើការគណនានៅជំហានទី 2 ថាតើយើងនឹងធ្វើការគណនាទៅលើអ្វីខ្លះចា ចាំមកវិញនៅក្នុងជំហានទី 1 យើងបានធ្វើការវិភាគអំពី physical unit ដែលតកតងជាមួយនឹងឯកតាជាក់ស្ដែងដែលបានផ្ទេរមកក្នុងផ្នែក backing department និងឯកតាដែលនៅសល់នៅក្នុងផ្នែក missing department ឥឡូវនេះយើងនឹងធ្វើការគណនានៅជំហានទី 2 គឺតកតងនឹងការគណនារកឯកតាសមមូលនៅក្នុងផ្នែក missing department ចាយើងដឹងថាសម្រាប់វត្ថុធាតុដើមដែលបានចាប់សពគ្រប់និងបានផ្ទេរទៅផ្នែកខាង backing គឺចំនួន 700,000 ឯកតាមានន័យថា 700,000 ឯកតាដែលបាន transfer ចេញទៅផ្នែក backing មានន័យថាទាំងវត្ថុធាតុដើមទាំង conversion cost ប្រហែលទាំងថ្លៃដើមបំលែងគឺសុទ្ធតែបំពេញចប់ 100% ទើបយើងអាចផ្ទេរចេញពី missing department ចូលទៅក្នុង backing department បានអញ្ចឹងនៅក្នុងនេះមានសេចក្តីថាសម្រាប់ material សម្រាប់ conversion cost គឺ complete 100% សម្រាប់ 700,000 ឯកតាដែលយើង transfer out ចំណែកឯ work in process ដែលនៅសល់នៅថ្ងៃទី 30 ខែមិថុនាដែលយើងបានគណនាឃើញថាសល់ចំនួន 200,000 ឯកតានៅក្នុងសមត្ថកម្មក៏បានបញ្ជាក់ជូនថាសម្រាប់ material គឺបំពេញចប់ 100% អញ្ចឹង 200,000 ឯកតាគុណនឹង 100% អញ្ចឹងគឺស្មើនឹង 200,000 ឯកតាចំណែកឯ conversion cost 200,000 ឯកតាបំពេញចប់ 60% អញ្ចឹងស្មើនឹង 120,000 អញ្ចឹងនៅក្នុងនេះយើងគណនាឃើញឯកតាសមមូលនៅក្នុងក្រៃបរិច្ឆេទគឺសម្រាប់ខែមិថុនាទៅលើវត្ថុធាតុដើមនៅក្នុងផ្នែក missing department គឺឯកតាសមមូលដែលយើងផលិតបានគឺចំនួន 900,000 ឯកតាឯកតាសមមូលដែលយើងផលិតបានតកតងនឹង conversion cost គឺ 820,000 ឯកតាចា ឥឡូវនេះយើងនឹងធ្វើការគណនាជាបន្តទៀតនៅក្នុងជំហានទី 3 គឺយើងធ្វើការគណនារកថ្លៃដើមក្នុងមួយឯកតាសមមូលសម្រាប់ថ្លៃដើមវត្ថុធាតុដើមនិងសម្រាប់ថ្លៃដើមបំលែង
Thái đang bật thọ thiệt đám, nơi khu nông nít dân kẻ này rộp thái đám khu nông mùi ai cả ta, xâm ra bật thọ thiệt đám. Chân nơi khu nông nít dân mình work in process nâng anh tìm mũi khai mịt thọ ná, khu nông mùi rối bọn ai cả ta bật thọ thiệt đám hát sạp bọn đá lá. Hai nâng tẹ tông cho mùi nâng product khoa đại dân bóng bình thai, bạm bấy rối bọn ai cả ta nâng khu nông khai mịt thọ ná, miên bật thọ thiệt đám buôn rối bọn đá lá. Chân sở rộp máu, nơi khu nông bạm bốn rơi bọn ai cả ta, xâm rạp khai mỹ thổ nà đàn miên tầng ọc nực nộp nạch Mixing Department, cư vật thọ thiện đao miên đầm lại bốn rơi hạ sạp bọn đà là. Nơi khu nông ní, ai cả ta xạo mô đàn dân phần lật bàn bạm bốn rơi bọn ai cả ta, nơi bạc rì mà nây ca đàn dân cả lăng thạch đao bốn rơi hạ sạp bọn đà là. Chân miên nây tha, khu nông mùi ai cả ta xạo mô mô, từ lờ vật thọ thiện đao cư xôn trị hạ sạp. Chẳng dừng dốc, tổ tàu material cost lại đàm và thọ thiệt đàm sẽ rộp đại các lần nông cầm lông khai mịt thọ ná. Chạy chung mùi nâng ai kẻ ta xạ mô nên và thọ thiệt đàm và dân bàn kẻ này khơi. Chẳng buôn rơi hà sạp bọn chạy nâng bọn rơi bọn chẳng nông mùi ai kẻ ta xạ mô cứ xôn chạy hà sạp. Bần tốt mà tiết thua ca kẻ này rộp lại đàm nông mùi ai kẻ ta rộp lại đàm bòm lại. Dương đăng tha tại tông tao chỉ mới nâng tùm nâng bẹo còn nào xâm rạch đến ngay tìm mùi khai mỹ thọ nà nực nông Mixing Department Conversion Call cứ 35 bọn đà la 35 bọn đà la ní cứ Conversion Call đã dừng complete ban chùm nuôn chất sắp hiệu rồi. Và toàn mà tiếp nực nông khai mỹ thọ nà cổng hôn ban bằng thay Conversion Call chùm nuôn mở rồi chất sắp bọn đà la khu nông bạ rì màn bằng bấy rồi bọn ai kẻ ta chôn mà khu nông phần lại Mixing Department tiết. Chẳng mình này thả tốt tạo conversion khỏi đại cạn mình làng nâng nông phần lại Mixing Department cứ bì rồi bàm bọn. Ấn lần này dân kẻ này rộng lại đàm kích chi một súng để tông tay chùm mùi nâng ai kẻ ta xạ mà mô rộng bọt lại đàm bòm lãnh cứ dân dọc lại đàm đại cạn mình làng xạ rộng tờ lượt lại đàm bòm lãnh chạy nâng ai kẻ ta xạ mà mô này lại đàm bòm lãnh. Chẳng nâng nông này lại đàm bòm lãnh cứ bì rồi bàm bọn ai kẻ ta đại dân kích chi một súng tờ lượt ca bàm bà. Từ lượt thay đào bóng lãnh cứ chùm luôn bằng bây rồi mà phê bọn ai cả ta. Chẳng dân dục bì rồi bám chạy nâng bằng bây rồi mà phê dân khơi khốc mùi ai cả ta này thay đào bóng lãnh cứ xôn cho anh mà phê bằng. Dân nâng thuơ ca kẹt là nì rộp thay đào phật tạc cam xả rộp khốc mùi ai cả ta. Tệ tôn chùm mùi nâng phân lãnh Mixing Department. Chàng chân kích chia mật súng nâng khốc nâng cứ xôn cho chất xả bằng. Miên này tha khốc mùi ai cả ta phần lật đà dân phần lật chọc. Chính vì phần này Mixing cho tự khổng phần này Baking khổng mùi ai cả ta miền đầm lại xôn cho chất sắp rạm đô la. Chả núm, núm đại dương chọc chính vì phần này Mixing tới kết chìa một xung cư xôn cho chất sắp rạm. Chả là nít dân chỗ đó chúm hiện tiệm bốn cư tệ tôn tờ chìa mùi nâng Co-reconciliation cư ca đại dương riêng trong tờ ràng tờ lư ca xâm rộp xâm rộp thay đám đại dương nâng bằng hàng thả táo nực nông thay đám xả rộp đại dương cạt miền lăng nực nông Mixing Department tiền beginning tiền cost để dựng ad nâng nông công long khai mỹ thuật nà nâng ai lần này dựng transfer trên từ ở phần mát hai nâng viên nâng sao trong kia phần mát dựng đăng tha ở bánh mấy ní thay đâm nông mùi ai cả ta phần là tạc cầm để dựng kẹt này khơi tiền thay đâm ở rộng bằng vật thổ thiện đám bột nâng thay đâm ở bóng lái cực nông mùi ai cả ta xôn cho chất sắp rằm dựng đăng tha tùm nâng để dựng transfer trên phần này Mixing Department cho tự nông phần này Baking Department cứ chùm luôn bóng bơ rồi bọn ai cả ta. Chẳng nông phẩm bớt rồi bọn ai cả ta thay đào nông mùi ai cả ta xôn cho chất sắp rằm đại dương transfer trên phía này bị xính cho tự nông phẩm này Baking Department đại mình thay đào sẽ rộp pram rồi mà phay pram bọn. Mình này tha thay đào pram rồi mà phay pram bọn trời chia phẩm bớt rồi bọn ai cả ta trời bàn tê trên phía này Mixing cho tự nông phẩm này Baking Department. Chẳng này ai tùm nâng để sao trong kia, chứ work in process để sao trong kia nâng nộp này Mixing Department nâng ngày thứ 30 khai mỹ thọ ná. Chứng đăng thả xâm rạp material cứ bí rồi bọn chủ nít trở bàn chứng complete mà rồi phía rồi. Nâng mùi ai kết ta dừng kết hà hà cứ chìa mật xung xôn chạy hà sập. Chẳng thay đàm rồi bảo vệ để sao trong kia xâm rạp chìa mật thọ thiện đám cứ mùi rồi bọn đà là. Conversion cost. Nông bí rồi bọn chủ nít, mình này thả conversion cost bằng bình bàn hốc sập phía rồi. Chẳng cứ xâm nâng mùi rồi mà khi nông mùi ai cả ta miền thay đám xôn chạy mà phải bám chẳng cứ xa mà nâng xàm sạp bọn đà là. Chẳng nực nông ní, tại tông ta chỉ mới nâng work in process nâng ngày thì xàm sạp khai mỹ thổ ná so chùm nôn mở rồi xàm sạp bọn đà là. Chẳng thay đám tùm ninh đầy dương miền tầng ọ chùm nôn bà mũi rồi hà sạp bàm bọn. Chẳng đăng hãy thao bà mũi rồi hà sạp bàm bọn ní cứ dương miền tí tại tông chỉ mới nâng thay đám beginning. Thay đám beginning cứ tàng thay đám và thọ thiện đám nâng thay đám conversion cost cứ 85 bọn. Chà, 85 bọn nâng cư khu nông chùm nuôn mới rồi bọn ai cả ta nâng khu nông phần này Mixing Department. Bốc chùm mùi nâng thay đàm là dương ẹt bàn thám nâng khu nông cùng lòng khai mỹ thổ ná. Cư chùm nuôn pram rồi chất sập bọn đà lá. Đài miền chùm nuôn pram bây rồi bọn ai cả ta.
chẳng miền sạch đây tha nơi khnông ní cứ thay đam sợ rốt miền chùm nuôn bà mùi rồi hà sạp rạm bòn chẳng khnông bà mùi rồi hà sạp rạm bòn rưu có trời chìa bà buôn rồi bòn ai cả tá cứ dường bàn tê chanh từ phần này Baking Department ở chùm nuôn bà mùi rồi bòn ai cả tá trời chìa thay đam bà mùi rồi mà phải bà bòn nâng dường sau chồng kìa chùm nuôn bì rồi bòn ai cả tá trời chìa thay đam rồi sạp sạp bòn trên này cứ đặt tông cho mình là reconciliation schedule đại diện bằng hai sản phẩm cho step 4 nền công process cost system đại prapram vị thị sản mật chung chào ông quân trán để bạn tạm đàn từ lời clip video đại diện trong ban điều tra ngày này sân khấm tháp ôn ôn còn đôi chia bóng ôn từng ở bật chia từ tuần ban này trong này đăng đại diện trong ban bằng hai ngày này chào chụp clip video cài tiền ông quân